ថ្ងៃនេះនាងខ្ញុំមានសេចក្តីរីករាយដែលបានចូលរួមដាក់សម្ពោធពីទូរនទីគាត់ Her role campaign អង្គការ Vote Aid រួមសហការជាមួយក្រសួងកិច្ចការនារីនិងក្រសួងអវត្តជនបទបានបង្កើតយុទ្ធនាការឈ្មោះថាទូរនទីគាត់ក្នុងគោលបំណងដើម្បីលើកកម្ពស់ការយល់ដឹងរបស់ថ្នាក់ដឹកនាំនិងសាធារណជនអំពីទូរនីតិនិងភាពជាអ្នកដឹកនាំរបស់ស្ត្រីនៅក្នុងវិស័យទឹកស្អាតនិងអនាម័យអង្គការ Water Aid មានបេសកកម្មលើកស្ទួយវិស័យទឹកស្អាតនិងអនាម័យសម្រាប់មនុស្សគ្រប់គ្នាគ្រប់ទីកន្លែងមានន័យថាទឹកស្អាតនិងអនាម័យសម្រាប់ទាំងអស់គ្នាតាមការស្រាវជ្រាវមួយចំនួនកន្លងមកនេះបានបញ្ជាក់ថាសមាជិកភាពស្ត្រីនៅក្នុងទូរនីតិភាពជាអ្នកដឹកនាំនៅក្នុងវិស័យទឹកស្អាតនិងអនាម័យនៅមានកម្រិតទាបនៅឡើយយុទ្ធនាការនេះមានគោលបំណងរំលឹកពីសារៈសំខាន់នៃការលើកកម្ពស់ទូរនីតិនិងភាពជាអ្នកដឹកនាំរបស់ស្ត្រីនៅក្នុងវិស័យទឹកស្អាតនិងអនាម័យក្នុងន័យធានាឲ្យបាននូវការទទួលបានសេវាទឹកស្អាតប្រើប្រាស់និងការមានអនាម័យល្អសម្រាប់មនុស្សគ្រប់គ្នាតាមរយៈការផ្សារភ្ជាប់នៅទូរនីតិ Genderដូចនេះហើយបានជាតាមរយៈក្រសួងកិច្ចការនារីនៅក្នុងផែនការយុទ្ធសាស្ត្រនារីរតនៈទី5ជាពិសេសគឺយើងមានយុទ្ធសាស្ត្រផ្ដោតជាច្រើនដើម្បីបង្កើនភាពអង្អាចដល់ស្ត្រីក្នុងការចូលរួមជាតំណាងជាអ្នកសម្រេចចិត្តនិងលើកឡើងអំពីតួនាទីក៏ដូចជាតម្រូវការ Gender តាមវិស័យនានាពាក់ព័ន្ធនឹងយុទ្ធនាការនាពេលនេះកម្មវិធីទូរទស្សន៍ទីគាត់ឬ Horror Campaign នេះមានប្រសិទ្ធភាពដោយបានឆ្លុះបញ្ចាំងអំពីទូរនីតិរបស់ស្ត្រីក្នុងភាពជាអ្នកដឹកនាំក៏ដូចជាក្នុងវិស័យទឹកស្អាតនិងអនាម័យយើងដឹងហើយថាការដែលកង្វះខាតទឹកស្អាតនិងអនាម័យវាបានជះឥទ្ធិពលទៅលើស្ត្រីហើយនិងក្មេងស្រីជាខ្លាំងដូចនេះការផ្សព្វផ្សាយរវាងទឹកស្អាតអនាម័យទៅនឹង Gender គឺមានផលប្រយោជន៍នៅក្នុងការធានាឲ្យបានថាយើងអាចលុបបំបាត់វិកលភាព Gender នៅក្នុងវិស័យទឹកស្អាតនិងអនាម័យដោយបង្កើនការទទួលបាននូវបង្គន់អនាម័យនិងសម្ភារៈអនាម័យផ្សេងទៀតសម្រាប់ស្ត្រីនិងក្មេងស្រីយើងអាចកាត់បន្ថយពេលវេលាការទៅយកទឹករបស់ក្មេងស្រីនិងស្ត្រីក៏ដូចជាបង្កើននូវអនាម័យដូចជាការលាងដៃនិងការគ្រប់គ្រងមរតកជាដើមយុទ្ធនាការទូរនីតិគាត់ Her Role Campaign បង្កើតឡើងនៅក្នុងគោលបំណងដើម្បីបង្កើនភាពជាអ្នកដឹកនាំជាស្ត្រីនៅក្នុងវិស័យទឹកស្អាតនិងអនាម័យហើយក៏ស្របជាមួយនឹងចក្ខុវិស័យរបស់ក្រសួងកិច្ចការនារីដែលបានកំណត់ក្នុងការកសាងភាពជាអ្នកដឹកនាំរបស់ស្ត្រីសម្រាប់ស្ត្រីនិងក្មេងស្រីខ្ញុំមានជំនឿយ៉ាងមុតមាំថាតាមរយៈយុទ្ធនាការអំពីទូនីតិគាត់គឺពិតជានឹងបានចូលរួមចំណែកក្នុងការសម្រេចនៅការលើកកម្ពស់ទូរនីតិនិងភាពជាអ្នកដឹកនាំរបស់ស្ត្រីនៅក្នុងវិស័យទឹកស្អាតនិងអនាម័យតាមរយៈការផ្សារភ្ជាប់នៅទូរនីតិ Gender ក្នុងន័យនេះគឺសំដៅរាល់ការសហការការគាំទ្រការដឹកនាំនិងការសម្រេចចិត្តពីវត្តមានទាំងបុរសនិងស្ត្រីក្នុងការធានាឲ្យមានទឹកស្អាតប្រើប្រាស់និងអនាម័យសម្រាប់សមាជិកគ្រួសារយើងសហគមន៍យើងគឺពិតជាមានសារៈសំខាន់ចា៎ហើយក្នុងនាមរូបមានខ្ញុំតជាអនុជាយុឋានថាតាមជីវជនបទនៃក្រុមបទជនបទដែលធ្វើការងារលើការងារទឹកស្អាតនិងអនាម័យនេះរយៈពេល4ឆ្នាំ5ឆ្នាំកន្លងនេះគឺមានស្ដីរីករាយខ្លាំងដែលយើងអាចមានកម្មវិធីទូរនទីគាត់ដែលឆ្លងបញ្ចាំងនិងជំរុញលើកទឹកចិត្តឲ្យស្ត្រីចូលរួមចំណាយក្នុងវិស័យទឹកស្អាតនិងអនាម័យនិងធ្វើឲ្យប្រជាជនទាំងអស់អាចយល់ដឹងកាន់តែច្បាស់អំពីផ្នែកសំខាន់នៃទឹកស្អាតនិងអនាម័យផងដែរនៅក្នុងឱកាសនេះអង្គការ Water Aid សូមថ្លែងអំណរគុណទៅដល់ថ្នាក់ដឹកនាំនិងមន្ត្រីបច្ចេកទេសនៃក្រសួងកិច្ចការនារីនិងក្រសួងអភិវឌ្ឍជនបទដែលបានចូលរួមសហការក្នុងការបង្កើតយុទ្ធនាការនេះអង្គការ Water Aid សង្ឃឹមថាយុទ្ធនាការទូរនីតិគាត់ Her Role Campaignនឹងបានចូលរួមចំណែកនៅក្នុងការលើកស្ទួយភាពជាអ្នកដឹកនាំស្ត្រីសម្រាប់វិស័យទឹកស្អាតនិងអនាម័យសម្រាប់គ្រប់គ្នាគ្រប់ទីកន្លែង។